ជំរាបសួរបងប្អូនបងប្អូនទាំងអស់គ្នាថ្ងៃនេះអ្នកភូមិខ្ញុំហៅបានថ្ងៃធំមកបងប្អូនពេលចឹងគាត់ក៏យកមកលក់ឲ្យហើយថ្ងៃនេះពុកខ្ញុំក៏ចង់ហូបត្រីចំហុយជាលក់ទឹកត្រីផ្អែមពេលចឹងខ្ញុំក៏ធ្វើឲ្យគាត់ប្រសាតាមគាត់កម្ងចឹងបងប្អូននេះបងប្អូនដំបូងខ្ញុំយកទៅវាទៅលាងទឹកឲ្យធ្វើវាឲ្យស្អាតចឹងបងប្អូនហើយគ្រឿងមានគល់ក្រៃម្ដេងស្លឹកក្រូចសើចខ្ញីជាមួយនឹងម្ទេសបន្តិចបន្ទាប់មកខ្ញុំយកគ្រឿងទាំងអស់ញាត់នៅក្នុងពោះវាបងប្អូនដើម្បីឲ្យវាកាត់ខ្លាំងឆ្អាបបន្ទាប់មកខ្ញុំយកវាទៅដាក់ចំហុយនៅក្នុងឆ្នាំងបងប្អូនហើយត្រីហ្នឹងបងប្អូនបាច់កាន់លើខ្ញុំក៏បានដែរដោយសារវាសវោឆ្អឹងទូទួយកបងប្អូនពេលយើងកាន់វាទៅវាដាច់ឆ្អឹងនឹងយើងពិបាកញ៉ាំបន្ទាប់ពីដាក់ចំហុយត្រីរួចហើយខ្ញុំទៅរៀបចំបន្លែបងប្អូនមានត្រសក់ស្ពៃក្តោបសាឡាត់ធម្មតាសាឡាត់ស្រួយហើយនឹងជីគ្រប់មុខហើយខ្ញុំក៏បានជួយឲ្យគ្រួសារខ្ញុំជួយបេះក្រូចឲ្យនៅក្រោយផ្ទះហៅបងប្អូនហើយគាត់ក៏ឲ្យកូនយកមកឲ្យហើយកូនបើខ្ញុំមកខំដើរកាន់ក្រូចយកមកឲ្យកាត់ក្តៅឡើងបាច់ញើសជោគបន្ទាប់ពីបានក្រូចជួយហើយខ្ញុំចាប់ដើមធ្វើទឹកត្រីផ្អែមបងប្អូននេះបងប្អូនមានជំនួយការជួយបុកសណ្ដែកដីទៀតហើយឲ្យតទៅឃើញម៉ាក់ធ្វើអីហ្នឹងដឹងឲ្យពីជួយរហូតគេជួយគ្នាម្នាក់ម្ដងឥឡូវនេះទឹកត្រីផ្អែមខ្ញុំបានធ្វើរួចរាល់ហើយបងប្អូននិយាយពីរសជាតិវិញឆ្ងាញ់កប់ហ៎បងប្អូនអើយហើយត្រីចំហុយហ្នឹងបានទឹកត្រីឆ្ងាញ់ដែរបងប្អូនបើយើងធ្វើទឹកត្រីអត់ឆ្ងាញ់វាជាលក់ទៅអត់ឆ្ងាញ់ទេតែតែយើងធ្វើទឹកត្រីផ្អែមឲ្យឆ្ងាញ់ដែរបានចូលត្រូវជាតិគ្នាឥឡូវនេះត្រីខ្ញុំក៏ឆ្អិនទឹកត្រីផ្អែមក៏រួចបន្លែក៏មានអញ្ចឹងខ្ញុំចាប់ដាំញ៉ាំបាយឲ្យបងប្អូនអរគុណជំរាបលាអរគុណបងប្អូនសម្រាប់តាមដានមើលវីដេអូនេះចាប់ពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូក្រោយៗទៀតហើយសម្រាប់បងប្អូនដែរអត់ទាន់បានចូល follow និង subscribe channel YouTube របស់ខ្ញុំសូមបងប្អូនជួយ follow និង subscribe ម្នាក់មួយផង